ศิลาจรักบารายขังเล็กได้มีเลยสมกอลเคปรำบุญโดยบุญเรือบานรกเคยในថ្ងៃទី30ខែកក្កដាឆ្នាំ1939ដោយលោក Maurice Clare ក្នុងអំឡុងពេលកំពុងធ្វើការស្រាវជ្រាវផ្នែកបុរាណវិទ្យានៅភាគខាងលិចនៃបារាយខាងលិចศิលาចรักនេះចូលកាលប្រឆាតឆ្នាំ635នៃសករាជត្រូវនឹងឆ្នាំ731នៃគ្រិស្តសករាជចាលើមុខទាំងសងខាងមានចំនួន57បន្ទាត់នៅលើផ្ទាំងកចាជាភាសាខ្មែរនិងភាសាសំស្ក្រឹតមាន29បន្ទាត់ចំណែកផ្ទាំងខមាន28បន្ទាត់ចាជាភាសាខ្មែរศิลาចรักបារាយខាងលិចនេះគឺជាគំរូដ៏ល្អផ្នែកភាសាដែលគួរឲ្យចាប់អារម្មណ៍នាសម័យកាលនោះនិងបានផ្ដល់នូវទិន្នន័យយ៉ាងសម្បូរបែបក្នុងភាសាវិទ្យាត្រឹមត្រូវតាមវេយ្យាករណ៍ศิลาចรักក៏បានកត់ត្រាពីរឿងរ៉ាវទាក់ទងនឹងមហាក្សត្រីជ័យទេវីដែលជាបុត្រីរបស់ព្រះបាទជ័យវរ្ម័នទី1ជាពិសេសនិយាយពីការធ្វើដង្វាយចំពោះព្រះត្រីបរណតកេសវរៈនៅអ្នកបម្រើអង្គរដីស្រែមាសប្រាក់និងដង្វាយជាច្រើនផ្សេងទៀតដោយព្រាហ្មណ៍ម្នាក់ឈ្មោះសក្តិស្វាមីកើតនៅមត្យទេសដែលបានរៀបអភិសេកជាមួយព្រះនាងសោភាជយាជាព្រះអនុជរបស់មហាក្សត្រីជ័យទេវី